លេខាធិការដ្ឋានៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់បើកកិច្ចប្រជុំសនស្ាយស្តីពីការពិនិតបញ្ជីឈ្មោះក្នុងការចុះឈ្មោះបោះឆ្នោតឆ្នាំ2022និងផែនការស្គម្មភាពសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ថ្ងៃទី11ខែតុលាឆ្នាំ2022នេះ ឯកឧត្តមបៅដងអភិបាលរងខេត្តត្បូងឃ្មុំនិងលោកហៀងសុផលប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំបានអញ្ជើញជាអធិបតីដឹកប្រជុំផ្សព្វផ្សាយស្តីពីការពីនិតបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2022ជូនដល់មន្ត្រីលេខាធិការដ្ឋានខេត្តរៀបចំការបោះឆ្នោតលាវថៅខប៊ុននិងភិគីពែព័ន្ធផងដែរកិច្ចប្រជុំនេះប្រព្រឹត្តទៅនៅលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំក្នុងបរិវេណសាលាស្រុកពញាក្រែងមានការអញ្ជើញចូលរួមពីមន្ត្រីលេខាធិការដ្ឋានអាញា ក្រុងស្រុកអង្គការសង្គមស៊ីវិលគណៈបកនយោបាយនិងបណ្ដាលអង្គភាពតេពពន្ធ នេះឱកាសនោះលោកហៀងសផលបានមានប្រសាសលើកឡើងពីរបាយការណ៍ស្ដីពីការបូកសរុបលទ្ធផលរបស់អាសន្ននៃដំណើរការផ្ដល់លិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតព្រឹការឆ្នាំ2021សម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2022ចាប់ពីថ្ងៃទី20ខែកញ្ញាដល់ថ្ងៃទី9ខែតុលាឆ្នាំ2022 total បានលទ្ធផលនៃការផ្ដល់លិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតព្រឹការរួមមានចំនួនលិខិតអញ្ជើញ total បានសរុប469,500 168សន្លឹកចំនួនលិខិតអញ្ជើញដែលបានចែកសរុប349209សន្លឹកចំនួនលិខិតអញ្ជើញដែលនៅសល់សរុប12359សន្លឹកនិងភាគរយនៃការផ្ដល់លិខិតអញ្ជើញសរុបចំនួន74.37% លោកប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តបានគូបញ្ជាក់ថាតារាងស្ថិតិប្រជាពលរដ្ឋនិងចំនួនការិយាល័យបោះឆ្នោតបានស្ម័នមានចំនួន1320ការិយាល័យក្នុងនោះប្រជាពលរដ្ឋមានអាយុ18ឆ្នាំឡើងទៅមានចំនួន538979នាក់ស្រី២71446នាក់ ស្ថានភាពអ្នកត្រូវចុះឈ្មោះដែលមានអាយុលើសពី18ឆ្នាំមានចំនួន11428អ្នកអ្នកផ្លាស់ចូលមានចំនួន2167អ្នកនិងអ្នកដែលបានស្ម័នមកចុះឈ្មោះបច្ចុប្បន្នមានចំនួន17732អ្នកហើយចំនួនអ្នកដែលលុបចេញពីបញ្ជីបច្ចុប្បន្នមានចំនួន6067អ្នកនិងអ្នកដែលមានឈ្មោះនៅក្នុងបញ្ជីបច្ចុប្បន្នឆ្នាំ2021មានចំនួន469568អ្នកផងដែរ លោកហៀងសុផាលក៏បានធ្វើការជួយដំណឹងស្ដីពីការដាក់និងការទទួលពាក្យសុំចោះឈ្មោះអ្នកអង្កេតការជាតិអន្តរជាតិនិងភ្នាក់ងារគណៈបកនយោបាយសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះរបស់ឆ្នាំ2022ដែលការដាក់និងការទទួលពាក្យសុំចោះឈ្មោះអ្នកសង្កេតការជាតិចាប់ផ្ដើមពីថ្ងៃទី20ខែកញ្ញាឆ្នាំ2022រហូតដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2023រាល់ម៉ោងធ្វើការព្រឹកចាប់ពីម៉ោង7:00នាទីដល់ម៉ោង11:00នាទីនិងរសៀល ចាប់ពីម៉ោង14:00នាទីដល់ម៉ោង17:30នាទីនៅការិយាល័យកិច្ចការគណៈបុព្វនាយោបាយនិងស្មាកុំនិងអង្គការមិនមែនរដ្ឋាភិបាលជွန်ទី9បានបីទទួលបានការអនុញ្ញាតជាផ្លូវការពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកាត់កៅចបតាមរយៈเลขាធិការតិការដ្ឋានរៀបចំការបោះឆ្នោតរាជធានីខេត្តទទួលបានសិតសង្កេតមើលដំណើរការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2022ដែលខ្លួនមានឈ្មោះនៅក្នុងបញ្ជីឈ្មោះអ្នកអង្កេតការជាតិនៃរាជធានីខេត្តនីមួយនីមួយ នៅទីស្តីការកកចបងរៀងរាល់ម៉ោងធ្វើការព្រឹកចាប់ពីម៉ោង7:00នាទីដល់ម៉ោង11:30នាទីនិងរសៀលចាប់ពីម៉ោង14:00នាទីដល់ម៉ោង17:30នាទីក្នុងការដាក់និងការទៅទស្សាពីសូមជួបឈ្មោះភ្នាក់ងារគណៈបុណ្យនយោបាយចាប់ពីថ្ងៃទី13ខែតុលាដល់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2023នេះថ្លែងនេះឱកាសនោះដែរអាយដាមមៅដូងអភិបាលរងខេត្តបានមានប្រសាសជំរុញឲ្យអាញាធននៅស្ថាប័នពាពាន់ក្នុងការ ពលតាសិញ្ញាណបានជួនប្រជាពលរដ្ឋដោយត្រូវយកចិត្តទុកដាក់ខ្ពស់បំផុតលើការផ្តល់សេវាទូទៅជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សបំផុត ជាងនេះទៅទៀតអេដាមក៏បានសម្ពំពល់ដល់អាជ្ញាធរមូលដ្ឋានគណៈប៉នយោបាយទាំងត្រូវសហការគ្នាជាមួយនឹងបណ្ដាក្រងស្រង់ជំរុញឲ្យប្រជាពលរដ្ឋកម្ពុជាទាំងអ្នកចំណាត់ស្រុកនិងអ្នកចំណូលស្រុកដែលគ្រប់អាយុប աշ ឆ្នោតមកចោះឈ្មោះប աշ ឆ្នោតឲ្យបានគ្រប់គ្រប់គ្នាជាពិសេសត្រូវរួមគ្នាអនុវត្តសរុបតាមការណែនាំរបស់គណៈកម្មការជីវៀបចំការប աշ ឆ្នោតហៅកាត់ថាកៅចបសម្រាប់អំរើរឲ្យការងារប աշ ឆ្នោតជ្រើសតាំងតំណែងនាយកាទី7ឆ្នាំ2023នៃរដ្ឋសភាងារពេលខាងមុខនេះ ព្រះរពិតទៅដ ாய் សេរីត្រឹមត្រូវយុទ្ធធម៌នឹងដំណម្លាភៀមស្របតាមគោលការលទ្ធិប្រជាធិបតេយ្យ